ក្រុមគ្រូសាលោកស៊ិនស៊ីសមុទ្របញ្ចេញលិខិតចំហបដិសេធបុគ្គលមួយចំនួនអះអាងជាកូនអត្តខាន់ស្លានៅទីបំផុតក្រុមគ្រូសារបស់អត្តរេកសំលេងមាសលោកស៊ិនស៊ីសមុទ្របានសម្រេចចាត់បញ្ចេញលិខិតជាចំហមួយដោយធ្វើការបដិសេធច្រានចោលការអះអាងពីបុគ្គលមួយចំនួនដោយសំអាងថាខ្លួនជាកូនអត្តខាន់ស្លារបស់លោកស៊ិនស៊ីសមុទ្រដោយគ្មានមូលដ្ឋានច្បាស់លាស់ការចេញលិខិតចំហជាសាធារណៈពីក្រុមគ្រូសាលោកស៊ិនស៊ីសមុទ្រនៅពេលនេះបានធ្វើឡើងបន្ទាប់ពីមួយរយៈចុងក្រោយនេះ ក្រុមគ្រូសាររបស់អតីតរាជសម្លេងមាសបានទៅតុលាការរិទ្ធិគុណពីមហាជនមួយចំនួនតវ៉ាទៅនឹងករណីលោកប៊ុតសម្ ibranch ដែលអះអាងថាលោកគឺជាកូនដិតខាន់ស្លារបស់លោកស៊ិនស៊ីសម្បត្តិហើយមហាជនមួយចំនួនបានធ្វើការស្ដីបន្ទោសទៅកាន់ក្រុមគ្រូសាររបស់លោកស៊ិនស៊ីសម្បត្តិដែលមិនប្រមោលជួលពីនិតឌីអិនអេបញ្ជាក់ការពិតជាមួយនឹងលោកប៊ុតសម្ ibranch រហូតលោកប៊ុតសម្ ibranch ហ៊ានពនលយពាកថាក្រុមគ្រូសាររបស់លោកស៊ិនស៊ីសម្បត្តិបានស្នើឲ្យលោកដល់ប្រាក់ប្រមាណ20000ដុល្លារដើម្បីជាថ្ណោ ការពិនិត្យ DNA នេះយ៉ាងណាមិញពាក្យពណ៌នឹងរឿងខាងលើនេះក្រុមគ្រូសារលោកស៊ិនស៊ីសមុទ្របានធ្វើការបដិសេធចោលទាំងស្រុងចំពោះការលើកឡើងពីលោកប៊ុតសំរាញ់និងបានស្នើឲ្យមហាជនកុំមានការយកច្រឡំហើយឈប់បន្តការរិះគន់ដោយពាក្យមិនល្អមកលើក្រុមគ្រូសាររបស់លោកស៊ិនស៊ីសមុទ្រលឺពីនេះក្រុមគ្រូសាររបស់លោកស៊ិនស៊ីសមុទ្រក៏បានសម្រេចចិត្តចិញ្ញលិខិតចំហមួយដោយធ្វើការបដិសេធចោលទាំងស្រុងរាល់បុគ្គលណាដែលអះអាងថាជាកូនឬជាកូនឥតខាន់ ស្លាររបស់លោកស៊ិនស៊ីសមុទ្រដោយมันមានមូលដ្ឋានច្បាស់លាស់ខណៈក្រុមគ្រូសាបានចាត់ទុកករណីដូចលោកបឺតសម្រាប់នៅពេលនេះมันមិនតែជាលើកដំបូងដែលកាត់ឡាងទៅលើគ្រូសារបស់លោកស៊ិនស៊ីសមុទ្រនោះឡើយតាមរយៈលិខិតនេះបានសរសេរថាតាំងនាមជាក្រុមគ្រូសារបស់អត្តរេកសំឡេងមាស់លោកស៊ិនស៊ីសមុទ្រសូមជម្រាបជូនសាធារណជនតាមព័ត៌មានកន្លងមកមានបុគ្គលមួយចំនួនអះអាងថាជាកូនឬកូនអិតខាំស្លាររបស់លោកស៊ិនស៊ីសមុទ្រដោយករណីនេះมันមិនមែនជាលើកទី1ឡើយហើយក្រុមគ្រូ សាក៏បានជោគជ័យຕົកដាក់ដោយមហាជនដឹងតាមរយៈព័រមីននៅលើបណ្ដាញសង្គមពេកន្លងមកក៏ដូចជាបច្ចុប្បន្ននេះលិក្ខិតដតដែលក៏បានបញ្ជាក់ថាការអះអាងទាំងអស់គឺពុំតាន់មានមូលដ្ឋានសំអាងប្រកបប្រជានៅឡើយមិនតែប៉ុណ្ណោះការអះអាងនិងការវិនិច្ឆ័យខ្លះបណ្ដាលឲ្យប៉ះពាល់ដល់កិត្តិយសគេឈ្មោះនិងសក្តីថ្លៃថ្នូរដល់អត្តរិទ្ធសម្លេងមេសិនស៊ីសមុទ្រព្រមទាំងភរយានិងគ្រូសានឹងធ្វើឲ្យមានមតិចម្រងចម្រាស់ព្រមទាំងខ្វែងគណិតគ្នារហូតដល់ប្រា អសរោះនិងខ្វះសលធរទៀតផងយើងខ្ញុំសូមប្រកាសមិនទទួលស្គាល់ចំពោះការអះអាងកន្លងមកនេះឡើយលិខិតដ៏ដែរក៏បានបញ្ជាក់ទៀតថាស្រាប់ពេលជាមួយគ្នានេះដែរក៏មានបុគ្គលក្លះបានចេញជែកវេជ្ជញេកអំពីសិទ្ធិលើកម្មសិទ្ធិបញ្ញាដែលក្រុមគ្រូសាស្ត្ររបស់អត្តរាជសំឡេងមាសសិនស៊ីសមុទ្រទទួលបានដោយស្រាប់ច្បាស់ដោយករណីនេះក្រុមគ្រូសាស្ត្រຕົកអោយអ្នកច្បាប់ឬមេធាវីជាអ្នកបកស្រាយដូច្នេះក្រុមគ្រូសាស្ត្រសូមអំពាវនាវដល់បុគ្គលមួយចំនួនដែលកំពុងបញ្ជាក់ មតិតាមបណ្ដាញសង្គមសូមប្រាព្វពីសម្តីសំរម្ងថ្លៃថ្នូនិងសំហេតផលប្រកបដោយសុភវិនិច្ឆ័យដើម្បីរក្សាបាននូវភាពថ្លៃថ្នូស័ក្សមជាប្រតិអាចារ្យមួយដែលមានពបធរដល់ល្អពោពេញ